្ញុំបាទផនតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី5ខែមិថុនាឆ្នាំ2024សន្ទុះទីផ្សារភាគហ៊ុនកម្ពុជាបានធ្លាក់ចុះចំនួន5ថ្ងៃជាប់គ្នាចាប់តាំងពីថ្ងៃទី30ខែឧសភាមកហើយនៅថ្ងៃនេះបានធ្លាក់ចុះ 1.19 ពិន្ទុឬ 0.29% មកនៅ 410.33 ទំហំជួញដូរក៏បានធ្លាក់ចុះទាបជាងការពីម្សិលមិញផងដែរដែលមានភាគហ៊ុន 189,584 ភាគហ៊ុនដែលបានផ្លាស់ប្តូរដែរក្នុងតម្លៃជួញដូរសរុបប្រហែល 897.7 លានរៀលឬជាង 215,659 ដុល្លារអាមេរិកនៅលើផ្ទាំងផ្សារគោលភាគហ៊ុនភាគច្រើននៅថ្ងៃនេះត្រូវបានមើលឃើញថាមានភាគរយធ្លាក់ចុះហើយចំពោះអ្នកចាញ់ដ៏ធំបំផុតនៅថ្ងៃនេះគឺក្រុមហ៊ុន Plastic Cambodia PLC ដែលបានធ្លាក់ចុះ2.62% ឬ60រៀលមកនៅ2230រៀលក្នុងមួយហ៊ុនហើយទី2គឺតាមពីក្រោយដល់តំបន់សេដ្ឋកិច្ចពិសេសភ្នំពេញដែលបានធ្លាក់ចុះ 1.76% ឬ40រៀលមកនៅ2230រៀលក្នុងមួយហ៊ុនក្រុមហ៊ុន3ដែលមើលឃើញថាភាគហ៊ុនមានការផ្លាស់ប្ដូររួមមានក្រុមហ៊ុន Grand Twin International ក្រុមហ៊ុន Mainly Chikut Education PLC និងក្រុមហ៊ុន Saika តំបន់សេដ្ឋកិច្ចពិសេសភ្នំពេញបានកត់ត្រាការជួញដូរខ្ពស់បំផុតនៅថ្ងៃនេះជាមួយនឹងភាគហ៊ុន 75,780 ដែលបានផ្លាស់ដូរដៃក្នុងតម្លៃជួញដូរ 169 លានរៀលឬ 41,183 ដុល្លារដែលនេះតាមពីក្រោយដោយធនាគារ ACLEDA បានកត់ត្រាភាគហ៊ុនចំនួន 62,191 ដែលបានផ្លាស់ដូរដៃក្នុងតម្លៃ 468.6 លានរៀលឬ 114,121 ដុល្លារនៅលើផ្ទាំងផ្សារកំណានក្រុមហ៊ុនទាំងពីរឃើញថាតម្លៃមានការកើនឡើងដោយ DVD Engineering បានកើន 0.90% ឬ20រៀលដល់2040រៀលក្នុងមួយហ៊ុនហើយក្រុមហ៊ុន GS Line បានកើនឡើង 1.90% ឬ80រៀលទៅ4280រៀលក្នុងមួយហ៊ុននៅក្នុងព័ត៌មានទីផ្សារអន្តរជាតិវិញទីផ្សារភាគហ៊ុនឥណ្ឌាកំពុងមើលឃើញថាមានការស្ទុះងើបឡើងវិញនៅថ្ងៃពុធនេះមួយថ្ងៃបន្ទាប់ពីបានខាតបង់386,000លានដុល្លារនៅក្នុងអ្វីដែលជាការធ្លាក់ចុះយ៉ាងអាក្រក់បំផុតមួយក្នុងរយៈពេល4ឆ្នាំការខាត់បងដ៏ធំបំផុតនេះគឺបន្ទាប់ពីការធ្លាក់ចុះនៃសម្លេងឆ្នោតរបស់គណៈបកកណ្ដាលអំណាចនៃរដ្ឋមន្ត្រីនរិន្ទ្រាមូឌីដែលត្រូវទាមទារជំនួយពីគណៈបកសម្ព័ន្ធមិត្តដើម្បីបង្ការដោយរដ្ឋាភិបាលសន្ទុះមូលធននៃកម្មទីផ្សារនេះទាំងអស់ដែលបាយលើសន្ទុះធនទីក្រុងមុំបៃបានធ្លាក់ចុះជាង371,000លានដុល្លារនៅថ្ងៃទី4ខែមិថុនាដែលប្រាពីលត្រឹមតែមួយថ្ងៃប៉ុណ្ណោះការខាត់បងការពីថ្ងៃអង្គារបានន័យថាសន្ទុះសន្សឹកដែលបានកើនឡើងតាំងពីដើមឆ្នាំរបស់ខ្លួនមកគឺត្រូវបានបាត់បង់ទាំងស្រុងអត្រាប្រាក់រៀលទៅដុល្លារអាមេរិកបានបន្តធ្លាក់ថ្លៃមកនៅ4,104រៀលក្នុងមួយដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានជួញដូរនៅតម្លៃ 104.34 តម្លៃប្រេងបានធ្លាក់ចុះជិតកម្រិតទាបរយៈពេល4ខែកាលពីថ្ងៃពុធលើការជំរុញការផ្គត់ផ្គង់ដែលរំពឹងទុកនៅពេលក្រោយក្នុងឆ្នាំនេះនៅពេលដែលក្រុមប្រទេសអ្នកផលិតប្រេង OPEC Plus បានចាប់ផ្ដើមកាត់បន្ថយការនាំចេញមួយចំនួនគណៈទីផ្សារក៏កំពុងធ្វើការពិចារណាលើទិន្នន័យការងាររបស់សហរដ្ឋអាមេរិកនិងអំពីកំណើននៃស្តុកប្រេងផងដែរកិច្ចសន្យានៃគុតប្រេងឆៃប្រិនបានកើនឡើង29សេនឬ 0.3% នៅ 77.78 ដុល្លារក្នុងមួយបារ៉ែលហើយអនាគតប្រេងឆៃរបស់អាមេរិក West Texas Intermediate បានកើនឡើង24សេនឬ 0.3% ដល់ 73.49 ដុល្លារកិច្ចសន្យាទាំងពីរបានធ្លាក់ចុះជាង 1% កាលពីថ្ងៃអង្គារដល់កម្រិតទូទាត់ទាបបំផុតចាប់តាំងពីដើមខែកុម្ភៈដែលបានធ្លាក់ចុះប្រហែល3ដុល្លារក្នុងមួយធុងកាលពីថ្ងៃច័ន្ទតម្លៃមាសបានកើនឡើងខ្ពស់បំផុតនៅថ្ងៃពុធដែលបានជួយដល់ភាពទន់ខ្សោយនៃប្រាក់ដុល្លារអាមេរិកនិងទិន្នផលរដ្ឋាភិបាលខណៈដែលទីផ្សារបានកំពុងតែរង់ចាំទិន្នន័យសេដ្ឋកិច្ចបន្ថែមទៀត
ដើម្បីវាស់ស្ទង់ជំហានបន្តបន្ទាប់របស់ធនាគារកណ្ដាលសហព័ន្ធលើគោលនយោបាយរូបិយវត្ថុមានជួញដូរភ្លាមៗការឡើង 0.1% នៅ 2330.70 ដុល្លារក្នុងមួយអោនបន្ទាប់ពីការតែចុះ 1% នៅក្នុងវគ្គមុនអនាគតមាសរបស់សហរដ្ឋអាមេរិកបានកើនឡើង 0.1% ដល់ 2350.30 ដុល្លារកិច្ចសន្យាអនាគតភាគហ៊ុនអាមេរិកគឺខ្ពស់ជាងបន្តិចនៅថ្ងៃពុធខណៈដែលអ្នកវិនិយោគបានត្រៀមខ្លួនសម្រាប់ទិន្នន័យប្រាក់បៀវត្សឯកជនខណៈពេលដែលគេកំពុងធ្វើការវិភាគលើបច្ចុប្បន្នភាពនៃប្រាក់ចំណូលសាជីវកម្មដែលចេញផ្សាយចុងក្រោយអនាគតរបស់ Dow Jones Industrial Average បានកើនឡើង42ពិន្ទុឬ 0.1% និងអនាគតរបស់ S&P 500បានកើនឡើង 0.2% ហើយអនាគតរបស់ Nasdaq 100បានកើនឡើង 0.4% អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia